ចៀនប៉ាតេទុកឲ្យបងប្អូនព្រោះអីប៉ាតេផាក់ឡូវប៉ាអីហ្នឹងធ្វើទុកឥឡូវប៉ាតេនំប៉័ងនេះយើងចៀនទុកចៀននេះតើបានវាទុកបានយូរបានវាឆ្ងាញ់បងប្អូនបើយើងអត់ចៀនខ្លាចវាជូរខ្លាចវាអីអញ្ចឹងតើយើងចៀនទុកបងប្អូនឥឡូវមកចៀនប៉ាតេចៀននេះទុកនេះចិត្តទីទៀតចេញហើយបងប្អូនចិត្តចេញទៅហើយនេះត្រៀមមកហើយអស់ហើយប្រហិតអីត្រៀមរួចហើយអស់បងប្អូនតកតកោញដាក់ផ្លាសេរួចរាល់ហើយនេះបងប្អូនប្រហិតអីត្រៀមនឹងចៀនចិត្តចេញទៅរោងចក្រហើយនោះចឹងចៀនហើយហើយត្រៀមបក់រួយបក់អីហើយបងប្អូននេះផាត់លើបងប្អូនតសក់អីម្ទេសគ្រឿងបុកល្ហុងអីនេះរៀបរាល់ហើយបងប្អូននេះដាក់ហើយអស់ហើយបងប្អូនថ្ងៃនេះមានសាច់ក្រកមានគូតមាន់កោះមាន់ថ្លើមមាន់អីស្លាប់មាន់អីបងប្អូននេះកោះមាន់បងប្អូនហើយខ្ញុំក៏ស្លៀកពាក់រួចរាល់ចិត្តចេញដំណើរហើយដែរបងប្អូននេះចឹងហើយថតមួយសិនមុននឹងចេញដំណើរឥឡូវយើងមកអាំងសាច់ទៅហើយចាប់ដើមដួសដាក់ចានហើយបងប្អូនដួសដាក់ស្នោហើយប្រអប់ស្នោហើយហើយយើងតិចទៀតយើងចេញហើយចឹងវាយើងអាំងហើយទៅមុខរោងចក្រចឹងយើងអាំងទុកតែទៅភ្លាមភ្លាមយើងអាំងអត់ទាន់ទេរោងចក្រចេញមកគេចេញមកគេទៅចេញមកគេទៅចឹងយើងត្រូវអាំងទុកហើយហើយឥឡូវចាប់ផ្ដើមអាំងហើយនេះបងប្អូនឆ្អិនបដើបដើហើយមកបុកល្ហុងសាកមួយត្បាល់សិនបងប្អូនបុកល្ហុងនេះគេកំងទេណាបងប្អូនមិនសាកទេណាគេកំងចឹងហើយចេញមកភ្លាមគេកំងភ្លាមបងប្អូនមកត្បាល់ដំបងនេះបងប្អូនចេញមកមិនទាន់នឹងដាក់ឆាត់ដាក់អីផងគេមកកំងបុកល្ហុងមកត្បាល់បាត់ហើយហ្នឹងហេងហេងហ្នឹងចឹងបងប្អូនហើយចិត្តទ្របចិត្តអីដាក់ហើយនេះចាប់ដើមច្បល់ហើយលាយគ្នាហើយនេះឥឡូវបុកហើយបងប្អូនមើលនេះបុកឡុងតំណងនេះបងប្អូនដាក់ប្រអប់ស្នោដាក់អីហើយនេះរួចរាល់ហើយបងប្អូនបុកល្ហុងឥឡូវយើងធ្វើបុកល្ហុងរួចយើងមកចាប់ដើមមកធ្វើនំប៉័ងទុកទៀតបងប្អូនពួកឯនំប៉័ងគេត្រូវការដែរចេញមកគេយកមកដើមមកដើមមកកណាត់មកកណាត់អីទៅអញ្ចឹងណាគេលឿនយើងធ្វើទុកទៅវាលឿនគេមកគេយកទៅគេមកគេយកទៅហើយដល់ពេលធ្វើហើយអ្នកធ្វើស្រេកទឹកស្រេកអីដែរបងប្អូនដាក់ទឹកពៅអស់មួយកែវសិនណាបងប្អូនតែឥឡូវចង់ញៀនទឹកពៅផឹកទឹកពៅរាល់ថ្ងៃនេះឥឡូវអង្គុយបក់រុយឯគេធ្វើឲ្យអស់ហើយគេចាប់ដើមអង្គុយបក់រុយប៉ាត់អីជៀនឲ្យអស់ហើយបងប្អូនចាំតែរោងចក្រចេញមកបក់រុយយកទៅបក់រុយមកទៀតរោងចក្រចេញចិត្តដល់ម៉ោងហើយណាមានអីឥឡូវយើងត្រៀមរួចអស់ហើយស្រួលមួយយ៉ាងដែរបងប្អូនចាំទៅរោងចក្រចេញមកទេ។